ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែស្ដាប់នៅវីដេអូមួយនេះនៅក្នុងថ្ងៃនេះខ្ញុំចង់លើកបញ្ជាក់អំពីរឿងគោលដៅអំពីរឿងជំនាញដែលយើងត្រូវរៀនដែលយើងត្រូវធ្វើនៅក្នុងជីវិតដោយសារតែនឹមម្ដំគាត់បានខមមិននៅខាងក្រោមវីដេអូគាត់បានបង្ហាញប្រាប់ថាពេលដែលគាត់រៀនចប់មិនដឹងថាតើត្រូវចាប់យកជំនាញអ្វីប្រហែលជាគាត់កំពុងតែរៀននៅក្នុងវិទ្យាល័យហើយនៅពេលដែលគាត់បញ្ចប់វិទ្យាល័យគាត់មិនដឹងថាគួរបន្តគួរចាប់យកជំនាញអ្វីគឺមនុស្សជាច្រើនរួមផ្សំទាំងខ្ញុំផងដែរដែលធ្លាប់តែគិតថាមិនដឹងរៀននៅជំនាញអ្វីមិនដឹងចាប់យកនៅជំនាញអ្វីដោយសារតែខ្លួនឯងអត់មានគោលដៅក្នុងជីវិតហេតុអីបានជាអត់មានគោលដៅក្នុងជីវិតដោយសារតែធ្លាប់តែអញ្ចឹងរស់នៅតាំងពីតូចមកធ្លាប់តែអញ្ចឹងមិនដែលមាននរណាប្រាប់អំពីគោលដៅនៃជីវិតថាវាយ៉ាងម៉េចថាខ្លួនឯងនឹងគឺចង់អីនាពេលអនាគតចង់ខ្លាយទៅជានរណាមិនដែលមានក្តីសម័យគ្រាន់តែធ្លាប់លឺចាស់ចាស់ឪពុកម្ដាយគាត់ប្រាប់ថាខំរៀនទៅធំឡើងខ្លាយជាអ្នកមាននឹងគេធំឡើងមានអនាគតប៉ុន្តែមិនដឹងថាមាននឹងគឺមានដល់កម្រិតណាហើយមានអីខ្លះហើយធ្វើអីបានមានអត់ដឹងទេគាត់ថារៀនទៅវាមានការងារល្អធ្វើហើយមានប្រាក់ចំណូលខ្ពស់នឹងខ្លាយទៅជាអ្នកមាននិយាយដល់ចំណុចមួយនេះខ្ញុំសូមបែកទៅកន្លែងការដែលថាយើងរៀនបានពិន្ទុខ្ពស់មានការងារល្អធ្វើបានប្រាក់ចំណូលខ្ពស់គឺបើនៅក្នុងសៀវភៅ Rich Dad Poor Dad ឪពុកអ្នកមាននិងឪពុកអ្នកក្ររបស់ Robert Kiyosaki គឺគាត់មានទស្សនៈពីរផ្សេងគ្នាដែលគាត់ជំរុញឲ្យកូនគាត់ទៅរៀនដូចគ្នាប៉ុន្តែឪពុកអ្នកក្រប្រាប់កូនថាទៅរៀនបានពិន្ទុខ្ពស់មានការងារល្អបានប្រាក់ចំណូលខ្ពស់ប៉ុន្តែឪពុកអ្នកមានវិញគឺគាត់អត់ប្រាប់អញ្ចឹងទេគាត់ប្រាប់ឲ្យទៅរៀនមានចំណេះដឹងនៅពេលដែលមានចំណេះដឹងនឹងហើយយកចំណេះដឹងនោះយកទៅបង្កើតការងារយកទៅគ្រប់គ្រងការងារបង្កើតទៅជាប្រាក់ចំណូលឲ្យខ្លួនឯងវិញអញ្ចឹងមួយយកចំណេះវិជ្ជាយកទៅបំរើការងារដើម្បីទទួលបានប្រាក់ខែប៉ុន្តែមួយទៀតគឺយកចំណេះវិជ្ជានោះយកទៅគ្រប់គ្រងការងារយកទៅបង្កើតការងារដើម្បីឲ្យអ្នកដតីធ្វើដើម្បីសាងភាពមានបានឲ្យខ្លួនឯងឲ្យខ្លួនឯងមានសេរីភាពផ្នែកហិរញ្ញវត្ថុអញ្ចឹងផ្សេងគ្នាអញ្ចឹងពីតូចៗមកខ្ញុំធ្លាប់ឮតែអញ្ចឹងខំប្រឹងរៀនមានអនាគតល្អប៉ុន្តែដោយពេលវេលាក្រោយៗមកទៀតគឺយើងមានបច្ចេកវិទ្យាច្រើនដែលជួយមានអ៊ីនធឺណិតទូលំទូលាយពីមុនក៏មានដែរប៉ុន្តែយើងអត់មានសមត្ថភាពប្រើព្រោះថាទូរស័ព្ទដៃមិនអាចប្រើអ៊ីនធឺណិតដូចឥឡូវនេះបានវាទាល់តែកុំព្យូទ័រហើយក៏មិនទូលំទូលាយអីដែរអញ្ចឹងនៅពេលដែលយើងអាចប្រើអ៊ីនធឺណិតបានយើងអាចចុចស្រាវជ្រាវរកអ្វីដែលយើងចង់រកបានហើយក៏ខ្ញុំបានស្ដាប់នៅវីដេអូជាច្រើនដែលលើកទឹកចិត្តដែលជំរុញទឹកចិត្តដែលប្រាប់អំពីក្តីស្រមៃរបស់យើងអំពីគោលដៅរបស់យើងអញ្ចឹងក៏យល់ដឹងខ្លះៗទៅតាមវាគ្មិនទៅតាមអ្នកជោគជ័យមួយចំនួនហើយក៏បានទិញសៀវភៅយកមកអានអញ្ចឹងក៏អបរិបត្តិទាំងអស់នោះវាអាចជួយខ្ញុំបានមួយចំនួនធំ
ចឹងយ៉ាងណាមិញខ្ញុំក៏ចូលរួមក្នុងការចែករំលែកនៅចំណុចទាំងនេះខ្លះខ្លះសម្រាប់ពុកម៉ែបងប្អូនថាតើយើងគួរនឹងចាប់យកជំនាញអ្វីនៅពេលដែលយើងចប់វិទ្យាល័យគឺយើងគួរចាប់យកជំនាញអ្វីឲ្យវាត្រូវទៅតាមក្តីសម័យរបស់យើងគោលដៅក្នុងជីវិតរបស់យើងគោលដៅជីវិតដែលយើងបានកំណត់ថាយើងនឹងទៅដល់ចំណុចណាមួយហើយនៅពេលណាដែលយើងអាចឈានទៅដល់ទីនោះបានតើយើងចង់ខ្លាយទៅជានរណាម្នាក់នៅក្នុងក្តីសម័យរបស់យើងនោះក្តីសម័យមិនមែនជាយល់សពប៉ុន្តែវាគឺជាអ្វីដែលដុតដាមនៅក្នុងគូក្បាលរបស់យើងហើយវាធ្វើឲ្យយើងមានកម្លាំងចិត្តពុះកញ្ជ្រោលងើបទៅធ្វើវាដោយយើងឈឺក៏យើងអត់ចង់សម្រាកដែរដែលយើងងងុយដេកក៏យើងអត់ចង់ដេកដែរយើងចង់ងើបទៅធ្វើវានៅពេលដែលយើងដេកហើយព្រឹកឡើងព្រះអាទិត្យរះយើងមិនចង់បន្តដំណេកយើងទៀតទេគឺយើងចង់ងើបទៅធ្វើវាដើម្បីចង់ឃើញសមិទ្ធផលនោះឲ្យវាកើតឡើងឆាប់ឆាប់ឲ្យខ្លួនរបស់យើងខិតចិត្តទៅដល់គោលដៅអញ្ចឹងគោលដៅជីវិតនៅពេលដែលយើងបានរៀបចំថាខ្សែជីវិតរបស់យើងនឹងត្រូវដើរទៅចំណុចមួយណាយើងនឹងដឹងថាខ្លួនឯងគួរចាប់យកជំនាញអ្វីព្រោះថាគោលដៅជីវិតមនុស្សផ្សេងផ្សេងគ្នាអ្នកនេះចង់ខ្លាយទៅជាអ្នកនេះនាពេលអនាគតហើយម្នាក់ទៀតចង់ខ្លាយទៅជាអ្នកនោះនៅពេលអនាគតអញ្ចឹងក៏មានក្តីសម័យផ្សេងផ្សេងគ្នាជំនាញក៏ត្រូវរៀនទៅតាមនឹងផ្សេងផ្សេងបើគាត់ចង់ខ្លាយទៅជាអ្នកដែលជោគជ័យផ្នែកអចលនទ្រព្យនាពេលអនាគតហើយគាត់បានកំណត់គោលដៅរបស់គាត់ជំនាញដែលគាត់ត្រូវរៀនគឺពាក់ព័ន្ធផ្នែកអចលនទ្រព្យប៉ុន្តែបើក្តីសម័យរបស់គាត់គាត់ចង់ខ្លាយជាអ្នកជោគជ័យផ្នែកកសិកម្មគាត់រៀនផ្នែកខាងកសិកម្មហើយបើគាត់ចង់ខ្លាយទៅជាអ្នកជោគជ័យផ្នែកបច្ចេកវិទ្យាគាត់ទៅរៀនខាងនោះទៅបើសិនណាជាគាត់ចង់ជោគជ័យផ្នែកខាងវិស័យសុខាភិបាលគាត់ទៅរៀនផ្នែកខាងសុខាភិបាលអញ្ចឹងផ្សេងផ្សេងគ្នាហើយអាក្តីសម័យនឹងឯងវាជួយឲ្យយើងដឹងថាយើងជ្រើសរើសជំនាញណាដែលត្រូវរៀនហើយក្តីសម័យនឹងគោលដៅក្នុងជីវិតរបស់យើងនឹងហើយដែលជាអ្នកត្រុយផ្លូវដែលជាអ្នកត្រួសត្រាយផ្លូវថាយើងគួរដើរទៅតាមផ្លូវណាដូចជាយន្តហោះមុននឹងគេហោះឡើងគឺគេដឹងថាគោលដៅគេនៅចំណុចណាគេដឹងថាទិសដៅរបស់គេនៅកន្លែងណាប្រទេសណាហោះរយៈពេលប៉ុន្មានម៉ោងឆ្លងកាត់ប្រទេសចំនួនប៉ុន្មានគេដឹងដូច្នេះហើយទើបគេហោះមិនទាន់ដឹងគោលដៅចាប់ភ្នៀវដាក់ឲ្យតែពេញហើយស្រាប់ហោះស្គយទៅទើបសួរភ្នៀវថាតើចង់ទៅណាហើយខ្លួនឯងតម្រូវតាមចិត្តភ្នៀវស្រាប់តែអ្នកនេះចង់ទៅប្រទេសនេះអ្នកនេះចង់ទៅប្រទេសនោះវាផ្សេងគ្នាតើយើងជិះយន្តហោះដើរដាក់ម៉ួយដោយឡានតាក់ស៊ីឬយ៉ាងម៉េចអត់ទេអញ្ចឹងគេត្រូវកំណត់គោលដៅរបស់គេច្បាស់លាស់ណាស់ទើបគេចេញជើងយន្តហោះទើបគេលក់សម្បត្តិឲ្យភ្ញៀវហើយភ្ញៀវចង់ទៅណាគឺកក់សម្បត្តិទិញសម្បត្តិទៅតាមជើងយន្តហោះអញ្ចឹងយ៉ាងណាមិញខ្សែជីវិតរបស់យើងបើយើងចេញដំណើរបើយើងចេញទៅទាំងមិនមានគោលដៅអ្វីសោះប្រៀបដូចជាយន្តហោះដែលហោះទៅទាំងមិនដឹងថាតើខ្លួនឯងត្រូវចុះចតនៅកន្លែងណាអត់ដឹងស្រាប់តែហោះទៅដល់កណ្ដាលសមុទ្រអស់សាំងធ្លាក់ជួបជាមួយនឹងព្យុះធ្លាក់
ជួបជាមួយនឹងបញ្ហាបច្ចេកទេសធ្លាក់ដោយសារតែហោះយូរពេកវាអត់មានកន្លែងចុះហើយជីវិតរបស់យើងរៀនចេះតែរៀនទៅតាមគ្នាតាមឯងតាមការនឹកឃើញដល់ពេលរៀនយូរៗទៅវាចេះតែអស់កម្លាំងចិត្តដូចយន្តហោះអស់សាំងអញ្ចឹងឯងរៀនក៏មិនសូវចូលក៏មិនសូវចេះក៏មិនសូវពេញចិត្តរៀនយូរៗទៅចេះតែធ្លាក់កម្លាំងចិត្តទៅធ្លាក់ទៅដល់ពេលបញ្ចប់ការសិក្សាវាធ្វើឲ្យយើងទទួលបាននៅចំណេះដឹងមិនពេញលេញអំពីការសិក្សានោះដោយសារតែកម្លាំងចិត្តរបស់យើងផងដែរហើយនៅពេលដែលចំណេះជំនាញរបស់យើងមានកម្រិតទាបយើងទៅដាក់ពាក្យធ្វើការងារអាចថាគេមិនយកឬក៏គេយកដែរប៉ុន្តែដោយប្រាក់ខែទាបនៅពេលនោះហើយទើបយើងនាំគ្នានិយាយថារៀនចប់គ្មានការងារធ្វើរៀនចប់បានប្រាក់ខែទាបដោយសារតែមូលហេតុសមត្ថភាពយើងទាបដោយសារតែយើងមិនដឹងថាចង់រៀនអីយើងមិនដឹងថាយើងចង់រៀនអីដោយសារតែយើងគ្មានគោលដៅក្នុងជីវិតថាយើងគួរទៅតាមផ្លូវណាដោយសារតែយើងគ្មានក្តីសម័យដូច្នេះពេលនេះគឺពេលវេលាដែលមានឱកាសច្រើនសម្រាប់យើងសិក្សាស្រាវជ្រាវសម្រាប់អ្នកចេះភាសាអង់គ្លេសច្រើនគឺគាត់អាចទៅស្ដាប់វាគ្មិនទៅស្ដាប់អ្នកនិយាយដ៏ល្អល្អទូទាំងសកលលោកដែលគ្រាន់តែយើងស្ដាប់តាមរយៈ YouTube Podcast ផ្សេងផ្សេងដែលគេមានស្ដាប់ទៅកន្លែងណាដែលគេ free យើងស្ដាប់ទៅកន្លែងណាទាមទារឲ្យយើងបង់លុយបើយើងអាចបង់លុយដើម្បីចំណេះដឹងយើងបានក៏រត់តែល្អយើងបង់លុយស្ដាប់ទៅប៉ុន្តែនិយាយបែបនេះមិនមែនខ្ញុំតាំងខ្លួនឯងថាជាវាគ្មិនថាជាអ្នកចេះដឹងអត់ទេគឺជាអ្នកចែករំលែកទៅដល់ពុកម៉ែបងប្អូនអ្នកកំពុងតែស្ដាប់ក៏មិនមែនជាគ្រូបងប្អូនក៏មិនមែនជាវាគ្មិនក៏មិនមែនជាអ្នកបង្ហាត់បង្ហាញអីទាំងអស់គ្រាន់តែចែករំលែកចំណុចផ្សេងផ្សេងហើយបងប្អូនក៏អាចចែករំលែកមកកាន់ខ្ញុំវិញតាមរយៈ comment ហើយខ្ញុំនឹងអាន comment បងប្អូនចំណុចណាដែលវាប្លែកវាល្អខ្ញុំក៏អាចសិក្សាពីពុកម៉ែបងប្អូនបានដូចគ្នាអញ្ចឹងយើងចែករំលែកគ្នាទៅវិញទៅមកអញ្ចឹងចូលមកដល់ជំនាញដែលយើងត្រូវរៀនវិញយើងត្រូវរៀនជំនាញណាដែលដើរទៅតាមគោលដៅរបស់យើងហើយយើងត្រូវមានគោលដៅក្នុងជីវិតសិនយើងត្រូវរកវាឲ្យឃើញគោលដៅនេះមិនមែនខ្ញុំមិនមែនអ្នកណាមិនមែនអ្នកមានមិនមែនអ្នកក្រណាមកដាក់ឲ្យពុកម៉ែបងប្អូននោះទេគឺមានតែពុកម៉ែបងប្អូននឹងហើយដែលជាអ្នកដាក់វាដោយខ្លួនឯងព្រោះថាមានតែពុកម៉ែបងប្អូនខ្លួនឯងនឹងឯងទើបដឹងថាខ្លួនឯងចង់ខ្លាយទៅជាអ្វីពិតប្រាកដចង់ខ្លាយទៅជាអ្នកជោគជ័យកសិកម្មបច្ចេកវិទ្យាព័ត៌មានវិទ្យាសុខាភិបាលផ្សេងផ្សេងទៅតាមចំណង់ចំណូលចិត្តផ្សេងផ្សេងគ្នាអញ្ចឹងប៉ុណ្ណឹងចោះសូមអភ័យទោសនៅកំហុសខុសឆ្គងដែលបានកើតឡើងហើយបងប្អូនអាចខមមិននៅអ្វីដែលបងប្អូនបានយល់ឃើញជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណនិងសូមជម្រាបលា